សំដាច់រំលេចអត្តន័យបបថាបតីភក្តីតែនខ្មែរប្រសាសំដាច់រំលេចអត្តន័យបបថាបតីភក្តីតែនខ្មែរព្រមដែនដួងចិត្តរួបរួមធន់ថែអភិវឌ្ឍអត្តល្ហែថែជាតិដូនតាហើយជាតិដូនតាកំឡុងនោះធោឆន្ទៈប្រកតសាមគ្គីភាពពិតរងរឿងថ្លៃថ្លាកំឡុងនោះធោឆន្ទៈប្រកតសាមគ្គីភាពពិតរងរឿងថ្លៃថ្លារចនាសម្ព័ន្ធជីដែនសីមាសាមគ្គីខ្លាំងក្លាមហាជាងជ័យរចនាសម្ព័ន្ធជីដែនសីមាសាមគ្គីខ្លាំងក្លាមហាជាងជ័យវិថីខ្វែងខ្វាត់បំបាត់កង្វល់សន្តិភាពបានដល់លែងព្រួយលែងភ័យវិថីខ្វែងខ្វាត់បំបាត់សន្តិភាពបានផ្ដល់លែងព្រួយលែងភ័យសក្តានុពលកើនគ្រប់វិស័យសេដ្ឋកិច្ចសង្ស័យផ្សាយពេញមុនដល់សក្តានុពលកើនគ្រប់វិស័យសេដ្ឋកិច្ចសង្ស័យផ្សាយពេញមុនលោកជំទាវឯកឧត្តមអព្ញាបងប្អូនខេមរាជ្រះថ្លាពួតដៃសម្តេចលោកជំទាវឯកឧត្តមអព្ញាបងប្អូនខេមរាជ្រះថ្លាពួតដៃរចនាសម្ព័ន្ធរំដែនមាននេះបរណភាពទឹកដីស្ថិរភាពរុងរឿងរចនាសម្ព័ន្ធរំដែនមាននេះបរណភាពទឹកដីស្ថិរភាពរុងរឿងខ្វាត់បំបត្តិកងមលសន្តិភាពបានផ្ដល់លែងព្រួយលែងភ័យវិថីខ្វែងខ្វាត់បំបត្តិកងមលសន្តិភាពបានផ្ដល់លែងព្រួយលែងភ័យសក្តានុពលកើនគ្រប់វិស័យសេដ្ឋកិច្ចសង្ស័យផ្សាយពេញមុនតែកិច្ចសង្ស័យផ្សាយពេញមុនដល់
ំដាច់លោកជំទាវអីដំអកញាបងប្អូនខេមរាជ្រះថ្លាពួតដៃសំដាច់លោកជំទាវអីដំអកញាបងប្អូនខេមរាជ្រះថ្លាពួតដៃរាជនាសម្ព័ន្ធព្រំដែនមានដីបរណភាពទឹកដីស្ថិរភាពរុងរឿងរាជនាសម្ព័ន្ធព្រំដែនមានដីបរណភាពទឹកដីស្ថិរភាពរុងរឿង